บ่าสุดใดปริมาณวัชนาชายางโคชานแล้วก็นี่บ่าไงนี่ยังจังบ่าฮันจูนปีฟันซันมาจนนู้นรบกล้องมาจีบซะคือกล้องกันน้องวิมีนฟันซันจานได้ยืนอัดดังให้ยืนเจตปลาฟันซันออโตมติกเมนเดนต์จังจังเลือกที่หอมปีกล้องกันน้องมุ้ยคือกันนองนี้คือกันนอง Asus Spiroy IS บ่า Digital ហើយវាល្អប្រើមែនតើឃើញទូចអញ្ចឹងទេប៉ុន្តែល្អប្រើណាស់បាទបាទអញ្ចឹងខ្ញុំចង់ជំរាបជូនថានៅពេលដែលយើងប្រើកាមេរ៉ាចុចធម្មតាយើងប្រើ function វាបាទនេះជា function របស់វាឃើញទេបាទវាមាន function ច្រើនល្អគឺវាមាន program បាទនេះថា P នេះបាទនេះថាធម្មតា autoនៅក្នុងកាមេរ៉ាកណងផ្សេងផ្សេងធំធំក៏អញ្ចឹងដូចគ្នាហើយportrait នេះបានន័យថាយើងថតទៅវាព្រិលក្រោយនៅក្នុងអូតូនេះក៏អាចព្រិលក្រោយដែរវាអាស្រ័យទៅលើវាអូតូណាប៉ុន្តែព្រោះ portrait នេះគឺយើងថតទៅគឺវាព្រិលក្រោយហើយវាចាប់រូបភាពតែមនុស្សឯងបាទបានន័យថាវាចាប់រូបភាពតែអ្វីដែលយើងចាប់យកវាហ្នឹងឯងget the best out of people shots យ៉ាហ្នឹងហើយសម្រាប់ nice snapshot សម្រាប់ nice snapshot នេះបានន័យថាយើងថតរូបនៅពេលយប់យើងចុចយក function ហ្នឹងទៅវាច្បាស់បានន័យថាវាច្បាស់ជាងយើងប្រើ auto mode ឬក៏យើងអត់បានដឹងយើងប្រើ portrait ឬយើងប្រើកម្មវិធីអីផ្សេងនៅក្នុងហ្នឹងបាទ kit and pad យករបៀបមានច្រើនណាស់បាទនៅក្នុងកាមេរ៉ា Canon kit and pet នេះគឺយើងថតកូនក្មេងឬក៏មានសត្វចិញ្ចឹមមានសត្វអីយើងរូបភាពបែបហ្នឹងគឺយើងអាចយកចូលយើងคลิกយក kit and pet ហ្នឹងបាទហ្នឹងហើយអញ្ចឹងវាពាក្យច្រើនក្មេងហើយនឹងសត្វអីហ្នឹងវាអត់ដែលនៅស្ងៀមទេមានចលនាអញ្ចឹងយើងយក function មួយហ្នឹងទៅគឺវាធ្វើឲ្យថតទៅគឺស្អាត indoor បាទនេះគឺយើងមានកម្មវិធីមានអីយ៉ាងទៅយើងយកថតអាហ្នឹងទៅគឺវាឃើញច្បាស់ដែរយើងមានធ្វើផ្សែងធ្វើកម្មវិធីអីមួយផ្សេងផ្សេងនេះ sunset បាទ sunset គឺយើងភាគច្រើនយើងពេលដែលថ្ងៃជិតលិចថ្ងៃជិតលិចយើងប្រើកម្មវិធីហ្នឹងគឺថតបាន natural មែនតើច្បាស់ស្អាតមែនតើអញ្ចឹងណាអូខេបាទអូខេមួយទៀត nice snapshot បាទ nice snapshot នេះខ្ញុំមិនទាន់បានជំរាបជូនគឺយើងថត portraitយើងថតពេលយប់បានន័យថាយើងថតកម្មវិធីហ្នឹងគឺវានឹងវានឹងចាប់យករូបភាពអ្វីដែលយើងចង់បានហើយព្រិលខាងក្រោយនេះគ្នាហ្នឹងហើយអូខេហើយមួយនេះមួយនេះក៏ល្អដែរបាទនេះគឺ Creative Light Effect នេះកម្មវិធីមួយនេះគឺយើងថតទៅគឺយើងបង្កើត line បង្កើតបានន័យថាពន្លឺនៅជុំវិញរូបភាពដែលយើងចង់បានបាទកាត់ពន្លឺរូបភាពយើងហើយ firework នេះបានន័យថាគេលេងកំជួយកម្មវិធីអីផ្សេងផ្សេងបាទកម្មវិធីអីផ្សេងគេមានបាញ់កំជួយបាញ់អីទៅយើងថតបញ្ជួយកម្មវិធី firework នេះគឺវាចេញច្បាស់ស្អាតឲ្យយើងមើលតែម្ដងតែនេះ long shutter បានន័យថាយើងថតផ្កាយថតអីហ្នឹងហើយនៅមាត់ទន្លេមាត់សមុទ្រអីយើងប្រើនេះកម្មវិធីមួយនេះណាកម្មវិធី Beach ណាហើយសម្រាប់កម្មវិធីផ្សេងផ្សេងនេះក៏ខ្ញុំអត់បានដឹងដែរប៉ុន្តែអានេះវាជាយើងថតត្រីក្នុងទឹកថតអីហ្នឹងហើយសម្រាប់រូបសញ្ញានេះគឺយើងថតពណ៌បៃតងពណ៌ខៀវឬក៏អ្វីដែលវីដេអូដែលនិយាយអំពីពណ៌បៃតងយើងអាចថតបានជាទូទៅបើយើងមិនច្បាស់យើងអាពីនេះយើងអត់ច្បាស់យើងប្រើអូតូម៉ូដណាណាអូតូម៉ូដអូខេហើយក្រៅពីនេះគឺជាកម្មវិធីផ្សេងផ្សេងដែលយើងអាច set វាឬក៏យើងប្រើ iOS ប្រមាណដែលវាសមសម្រាប់យើងអញ្ចឹងណាបាទអរគុណច្រើនមានប៉ុណ្ណឹង